លោក Zelensky ធ្វើដំណើរទៅក្រុង Kherson អបអរជ័យជំនះរបស់កងទ័ពអ៊ុយក្រែនទីក្រុងនិងតំបន់ Kherson ត្រូវបានកងទ័ពអ៊ុយក្រែនចូលទៅគ្រប់គ្រងវិញហើយបន្ទាប់ពីកងទ័ពរុស្ស៊ីបានសម្រេចដកថយចេញទាំងស្រុងកាលពី3ថ្ងៃមុននេះដើម្បីអបអរជ័យជំនះនឹងការតស៊ូរបស់កងទ័ពអ៊ុយក្រែនលោកប្រធានាធិបតី Zelensky បានធ្វើដំណើរទៅដល់ទីក្រុង Kherson កាលពីព្រឹកថ្ងៃច័ន្ទទី14វិច្ឆិកាម្សិលមិញដំណើរទៅដល់ដែលពោពេញទៅដោយនិមិត្តរូបដែលលោក Zelensky បានសន្យាតស៊ូប្រយុទ្ធដើម្បីដណ្ដើមយកទឹកដីអ៊ុយក្រែនត្រឡប់មកវិញឲ្យបានដោយឡែកភាគីរុស្ស៊ីវិញបានអះអាងថាទោះកងទ័ពរុស្ស៊ីដកចេញពី Kherson តែ Kherson នៅតែជាដែនដីរបស់រុស្ស៊ីដដែលដៃស្ដាំទប់លើដើមទ្រូងលោក Zelensky បានបន្លឺសំឡេងច្រៀងចម្រៀងជាតិអ៊ុយក្រែនជាមួយនឹងក្រុមប្រជាជននិងកងទ័ពនៅចំពោះមុខទង់ជាតិអ៊ុយក្រែនដែលត្រូវគេបង្ហូតឡើងបក់រវិចលើអគាររដ្ឋបាលតំបន់ Kherson ស្ថិតក្នុងឯកសណ្ឋានទាហានលោក Zelensky បានធ្វើដំណើរតាមផ្លូវក្នុងក្រុង Kherson ជាមួយនឹងសំឡេងស្រែកអបអរពីប្រជាពលរដ្ឋដែលមកឈរតាមសងខាងផ្លូវស្រែកថាជ័យយោអ៊ុយក្រែននៅក្នុងវីដេអូផ្សាយផ្ទាល់ដែលគេចែកចាយតាមបណ្ដាញសង្គមនៅទីក្រុង Kherson លោក Zelensky បានថ្លែងសន្ទរកថាដោយបានលើកឡើងថាអ៊ុយក្រែនគ្មានថ្ងៃស្លាប់ដាច់ខាតទោះលំបាកខ្លាំងកម្រិតណាតែលោកបដិញ្ញាថានឹងតស៊ូមួយជំហានម្ដងឈានទៅរំដោះទឹកដីមកវិញឲ្យបានតែយ៉ាងណាលោក Zelensky បានទទួលស្គាល់ថាសង្គ្រាមនេះនឹងបន្តរ៉ាំរ៉ៃយូរហើយជ័យជំនះមិនអាចបានដោយងាយៗនោះឡើយសូមបញ្ជាក់ថាកងទ័ពរុស្ស៊ីបានសម្រេចដកចេញទាំងស្រុងពីក្រុងនិងតំបន់ Kherson កាលពី3ថ្ងៃមុនបន្ទាប់ពីបានគ្រប់គ្រងតំបន់នេះប្រមាណ8ខែតំបន់ Kherson នេះគឺជាដែនដីមួយក្នុងចំណុំដែនដីទាំង4ដែលរុស្ស៊ីបានប្រកាសកាត់ភ្ជាប់ចូលមកក្នុងទឹកដីរុស្ស៊ីទាក់ទិននឹងការធ្វើដំណើររបស់លោក Zelensky ទៅ Kherson នេះអ្នកកាសែតបានសួរទៅកាន់លោក Dmitry Peskov អ្នកនាំពាក្យវិមានក្រមឡាងតែត្រូវបានអ្នកនាំពាក្យរូបនេះបដិសេធមិនប្រតិកម្មអ្វីទាំងអស់លោក Dmitry Peskov គ្រាន់តែបានឆ្លើយថាតំបន់ Kherson គឺជាដែនដីរបស់រុស្ស៊ីគួរក៏សម្គាល់ថាការដកទ័ពថយចេញពីតំបន់ Kherson នេះគឺត្រូវបានគេមើលឃើញថាជាបរាជ័យមួយដ៏អាម៉ាស់របស់លោកពូទីនដែលបានប្រកាសការទ័ពបំរុងប្រមាណ 300,000 នាក់ដើម្បីបន្តឈ្លានពានអ៊ុយក្រែនយ៉ាងណាក៏ដោយលោក Jens Stoltenberg អគ្គលេខាធិការអូតង់បានលើកឡើងនៅថ្ងៃច័ន្ទនេះថាគេមិនត្រូវត្រេកអរលឿនរហ័សពេកហើយមើលស្រាលរុស្ស៊ីនោះទេលោកអគ្គលេខាធិការអូតង់បានព្រមានទុកជាមុនថារដូវត្រជាក់ខាងមុខនេះគឺជាស្ថានភាពមួយដ៏លំបាកលំបិនបំផុតសម្រាប់អ៊ុយក្រែនព្រោះផែនការរបស់លោកពូទីនគឺចង់ធ្វើឲ្យប្រជាជនអ៊ុយក្រែនស្លាប់ដោយសារតែសីតុណ្ហភាពត្រជាក់និងគ្មានចរន្តអគ្គិសនីប្រើប្រាស់តើអឺរ៉ុបកាន់តែបែកបាក់ឬរួបរวมក្រោយឆ្លងកាត់វិបត្តិរួមគ្នាអំឡុងពីទសវត្សរ៍ចុងក្រោយនេះគឺត្រឹមទសវត្សរ៍ចុងក្រោយនេះបណ្ដាប្រទេសអឺរ៉ុបដែលភាគច្រើនជាសមាជិកសហភាពអឺរ៉ុបបានឆ្លងកាត់នៅវិបត្តិផ្សេងៗរួមគ្នារាប់ទាំងវិបត្តិហិរញ្ញវត្ថុកាលពីឆ្នាំ2008វិបត្តិបំណុលក្នុងប្រទេសក្រិចវិបត្តិតំបន់ចាយប្រាក់អឺរ៉ូវិបត្តិជំងឺ COVID-19 និងចុងក្រោយគឺវិបត្តិសង្គ្រាមឈ្លានពានរបស់រុស្ស៊ីលើប្រទេសអ៊ុយក្រែនហើយនិងវិបត្តិថាមពលម្ដងជាពីរដងវិបត្តិនានាបានធ្វើឲ្យអឺរ៉ុបបែកបាក់ខ្លះហើយក៏រួបរวมគ្នាខ្លះទោះជាយ៉ាងណាមកដល់ពេលនេះអឺរ៉ុបនៅតែបន្តធ្វើដំណើរទៅមុខជាមួយគ្នានៅពេលដែលគេនិយាយដល់បណ្ដាប្រទេសនៅអឺរ៉ុបជាទូទៅគេសំដៅដល់សហភាពអឺរ៉ុបសហភាពអឺរ៉ុបគឺជាសហភាពនយោបាយនិងសេដ្ឋកិច្ចដែលមានប្រទេសសមាជិកចំនួន27និងមានទីតាំងនៅអឺរ៉ុបសហភាពនេះមានប្រជាជនសរុបប្រមាណជា447លាននាក់និងត្រូវបានបង្កើតឡើងនៅឆ្នាំ1993វិបត្តិជំងឺ COVID-19 ដែលបណ្ដាលឲ្យមានអ្នកស្លាប់ជាច្រើនគឺជារឿងអាក្រក់មួយការឈ្លានពានរបស់រុស្ស៊ីលើប្រទេសអ៊ុយក្រែនក៏ជារឿងអាក្រក់មួយផ្សេងទៀតសម្រាប់អឺរ៉ុបគិតត្រឹមពីទសវត្សរ៍ចុងក្រោយនេះបណ្ដាប្រទេសអឺរ៉ុបដែលភាគច្រើនជាសមាជិកសហភាពអឺរ៉ុបបានឆ្លងកាត់នៅវិបត្តិផ្សេងៗរួមគ្នារាប់ទាំងវិបត្តិហិរញ្ញវត្ថុកាលពីឆ្នាំ2008វិបត្តិបំណុលក្នុងប្រទេសក្រិចវិបត្តិតំបន់ចាយប្រាក់អឺរ៉ូវិបត្តិជំងឺ COVID-19 និងចុងក្រោយគឺវិបត្តិសង្គ្រាមឈ្លានពានរបស់រុស្ស៊ីលើប្រទេសអ៊ុយក្រែនហើយនៅវិបត្តិថាមពលម្ដងជាពីរដងវិបត្តិនានាបានធ្វើឲ្យអឺរ៉ុបបែកបាក់ខ្លះនិងរួមគ្នាខ្លះជាឧទាហរណ៍សហភាពអឺរ៉ុបបានយល់ស្របគ្នាអំពីសង្គ្រាមអ៊ុយក្រែនក៏ប៉ុន្តែមិនយល់ស្របទេចំពោះថវិកាជួយសង្គ្រោះអ៊ុយក្រែនរួមគ្នាទោះជាយ៉ាងណាមកដល់ពេលនេះអឺរ៉ុបនៅតែបន្តធ្វើដំណើរទៅមុខជាមួយគ្នាការប្រឈមទល់នឹងវិបត្តិហិរញ្ញវត្ថុឆ្នាំ2008និងវិបត្តិប្រាក់អឺរ៉ូឆ្នាំ2012នៅក្នុងកំឡុងពេលនោះកាលពី10ឆ្នាំមុនអឺរ៉ុបត្រូវប្រឈមនឹងវិបត្តិក្នុងតំបន់ចាយប្រាក់អឺរ៉ូវិបត្តិនេះបានកើនឡើងដោយសារតែវិបត្តិបំណុលក្នុងប្រទេសក្រិចគ្មានលុយសងបំណុលអន្តរជាតិក្រោយមកវិបត្តិនេះក៏បានរីករាលដាលទៅកាន់ប្រទេសផ្សេងៗដែលមានវិបត្តិបំណុលខ្ពស់ហើយមានសេដ្ឋកិច្ចទន់ខ្សោយនៅឡើយក្រោយពីពិភពលោកត្រូវប្រឈមនឹងវិបត្តិសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកាលពីឆ្នាំ2008នៅកំឡុងពេលនោះហើយដែលលោក Mario Draghi ពេលនោះគាត់ជាប្រធានធនាគារកណ្ដាលអឺរ៉ុបបានសន្យាថានឹងធ្វើអ្វីគ្រប់យ៉ាងដើម្បីសង្គ្រោះប្រាក់អឺរ៉ូការសន្យានេះហាក់មានប្រសិទ្ធភាពនៅរយៈពេលចុងក្រោយនេះតំបន់ចាយប្រាក់អឺរ៉ូត្រូវបានសង្គ្រោះរហូតមកដល់ពេលបច្ចុប្បន្ននិងមិនទាន់មានវិបត្តិនៅឡើយទេនៅពេលនោះអឺរ៉ុបបានរួមគ្នាផ្ដល់ថវិកាសង្គ្រោះសេដ្ឋកិច្ចទៅដល់ប្រទេសក្រិចនិងប្រ
ទេសរងវិបត្តិផ្សេងទៀតតួយ៉ាងអ៊ីតាលី ប៉ូទុយហ្គាល់ អៀរឡង់ និងអេស្ប៉ាញក៏ប៉ុន្តែអឺរ៉ុបក៏បានបែកបាក់គ្នាខ្លាំងដែរលើនយោបាយចំណាយតិចការសន្សំសំចៃច្រើនហើយនឹងការកម្រិតលើអនុភាពថវិកាជាតិនិងកម្រិតបំណុលសាធារណៈរបស់ប្រទេសសមាជិកការប្រឈមទល់នឹងវិបត្តិ COVID-19 នៅពេលប្រឈមទល់នឹងវិបត្តិ COVID-19 សហភាពអឺរ៉ុបត្រូវបានគេមើលឃើញថាបានសម្រេចរឿងរួមគ្នាយ៉ាងច្រើនមិនថាការសម្រេចចិត្តបាននយោបាយថវិកាសង្គ្រោះសេដ្ឋកិច្ចនិងនយោបាយចាក់វ៉ាក់សាំងការទិញវ៉ាក់សាំងរួមគ្នាដោយបណ្ដុំប្រទេសចំនួន27ទទួលបានការចាប់អារម្មណ៍ច្រើនបំផុតនិងត្រូវបានចុះផ្សាយនៅទំព័រដើមសារព័ត៌មានជាច្រើនអ្វីដែលគួរឲ្យកត់សម្គាល់ជាងនេះតទៅទៀតនោះគឺការបង្កើតមូលនិធិចំនួន750,000,000,000 លានអឺរ៉ូនៅក្នុងខែកក្កដាឆ្នាំ2020ឬដែលគេស្គាល់ថាជាគម្រោងសហភាពអឺរ៉ុបចំនួនក្រោយគម្រោងនេះគឺធ្វើឡើងដើម្បីផ្ទេរប្រាក់យ៉ាងច្រើនពីប្រទេសអ្នកមានទៅកាន់ប្រទេសក្រីក្រនៅអឺរ៉ុបនាពេលកន្លងមកអឺរ៉ុបជារឿយៗត្រូវបានឆ្លោះប្រកែកគ្នាយ៉ាងតឹងរ៉ឹងលើការចំណាយរវាងបណ្ដាប្រទេសនៅអឺរ៉ុបភាគខាងជើងដែលមានការសន្សំសំចៃច្រើននិងបណ្ដាប្រទេសនៅអឺរ៉ុបភាគខាងត្បូងដែលមានការចំណាយខ្ជិះខ្ជាយច្រើនផ្ទុយទៅវិញថវិកាដែលប្រមូលដោយសហភាពអឺរ៉ុបក្នុងវិបត្តិ COVID-19 ត្រូវបានបញ្ជូនទៅបណ្ដាប្រទេសដែលត្រូវការថវិកាខ្លាំងបំផុតទោះបីជាថវិកានោះមានទំហំតិចតួចស្ដួយស្ដាងក៏ដោយក៏ប៉ុន្តែថវិកានោះពិតជាប្រភេទថវិកាចែកចាយឡើងវិញដោយសហព័ន្ធនិងការរួមគ្នាយ៉ាងល្អវិបត្តិសង្គ្រាមឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនតើអ្វីទៅដែលអឺរ៉ុបបានរួមគ្នាយ៉ាងល្អប្រឈមនឹងវិបត្តិ COVID-19 ត្រូវបានធ្វើឡើងម្ដងទៀតសម្រាប់ករណីសង្គ្រាមឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនដែរឬទេក្នុងករណីនេះអឺរ៉ុបរួបរวมគ្នាច្រើនក៏ប៉ុន្តែក៏ខ្វែងគំនិតគ្នាច្រើនផងដែរជាឧទាហរណ៍រដ្ឋសមាជិកទាំង27របស់សហភាពអឺរ៉ុបបានធ្វើសកម្មភាពដោយស្អិតរមួតលើការដាក់ទណ្ឌកម្មលើប្រទេសរុស្ស៊ីពួកគេបានយល់ព្រមជាឯកច្ឆន្ទលើកញ្ចប់ទណ្ឌកម្មចំនួន6ប្រឆាំងនឹងរុស្ស៊ីហើយបានបញ្ជូនអាវុធនិងថវិកាជាច្រើនទៅកាន់ប្រទេសអ៊ុយក្រែនត្រូវបានអនុម័តទទួលស្គាល់ដោយអឺរ៉ុបជាបេក្ខភាពចូលរួមជាមួយក្លឹបនេះនៅក្នុងកិច្ចប្រជុំកំពូលរបស់មេដឹកនាំសហភាពអឺរ៉ុបកាលពីថ្ងៃទី23ខែមីនាប៉ុន្តែអឺរ៉ុបក៏មិនសូវឯកភាពគ្នាទេលើថវិកាជួយសង្គ្រោះអ៊ុយក្រែនសំណើរបស់បារាំងដើម្បីជួយផ្នែកខ្លះដែលរងផលប៉ះពាល់ដោយសង្គ្រាមនៅអ៊ុយក្រែនតាមរយៈគម្រោង Next Generation EU 2.0 ត្រូវបានទម្លាក់ចោលតាំងតែពីគ្រាដំបូងបណ្ដាប្រទេសនៅអឺរ៉ុបភាគខាងជើងដែលដឹកនាំដោយជនជាតិហូឡង់អះអាងថាមូលនិធិ Next Generation មានគោលដៅតែមួយគត់ពលវាគឺជាវិធានការហិរញ្ញវត្ថុពិសេសមួយសម្រាប់តែការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 តែមួយគត់ប្រទេសអ៊ីតាលីក៏មានការរារែកផងដែរព្រោះថាបន្ទុកបំណុលរបស់ប្រទេសនេះមានទំហំធំរួចស្រេចស្រាប់ឬស្មើនឹងជិត 140% នៃផលិតផលក្នុងស្រុកសរុបសម្រាប់នយោបាយការបរទេសជាមួយរុស្ស៊ីក៏អឺរ៉ុបមានការខ្វែងគំនិតគ្នាច្រើនដែរមេដឹកនាំនៃបណ្ដាប្រទេសនៅអឺរ៉ុបខាងកើតគឺថាមេដឹកនាំប្រទេសធំៗនៅអឺរ៉ុបទាំងលោក Emmanuel Macron របស់បារាំងនិងលោក Olaf Scholz របស់អាល្លឺម៉ង់ភាគច្រើនគឺមានភាពទន់ភ្លន់ពេកចំពោះលោក Vladimir Putin ដែលជាមេដឹកនាំរបស់រុស្ស៊ីក្នុងប្រវត្តិសាស្ត្របារាំងគឺជាប្រទេសដែលមានទំនាក់ទំនងការទូតជាមួយរុស្ស៊ីជាងគេនាពេលកន្លងមករីឯអាល្លឺម៉ង់មានទំនាក់ទំនងសេដ្ឋកិច្ចយ៉ាងខ្លាំងជាមួយរុស្ស៊ីជាពិសេសការផ្គត់ផ្គង់ឧស្ម័នពីរុស្ស៊ីរហូតមកដល់ពេលបច្ចុប្បន្ននេះបណ្ដាប្រទេសអឺរ៉ុបក៏ត្រូវប្រឈមនឹងបញ្ហាមួយផ្សេងទៀតនៃការកើនឡើងតម្លៃថាមពលនិងការកើនកម្រិតអតិផរណាយ៉ាងខ្លាំងជាពិសេសបញ្ហានៃការខ្វះខាតឧស្ម័នប្រើប្រាស់នៅរដូវរងាខាងមុខ